Yeah!
ប្រកបដោយសេចក្តីភាពប្រកបដោយជោគជ័យហើយសូមបងប្អូនទន្ទឹងដល់ពេលឆាប់ឆាប់នេះដល់ពេលយើងប្រារព្ធនៅពិធីជ័យជំនះរបស់គណៈបកសង្ឃជាតិ